បាទសូមជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបានតំណាងក្រុម HDIBC ក៏មានប្រធានបတ်បាទមួយទៀតយកមកជំរាបជូនបងបងប្អូនទាំងអស់បាទជាពិសេសគឺប្រធានបတ်តាក់ទងទៅនឹងបញ្ហារឿងទឹកនោមប្អែមទៀតហើយណាប៉ុន្តែបញ្ហាទឹកនោមប្អែមនេះគឺជាប្រធានបတ်សំខាន់មួយណាដែលលើកយកមកជំរាបជូននេះគឺថា ជំងឺទឹកនោមផ្អែមมันត្រូវការអ្នកខ្ជិលនោះទេបាទជំងឺទឹកនោមផ្អែមมันត្រូវការអ្នកខ្ជិលនោះទេអឺ diabetes not need a lazy person បាទទឹកនោមផ្អែមអត់ត្រូវការអ្នកខ្ជិលទេមិនអីចឹងមិនមិនទឹកនោមផ្អែមអត់ត្រូវការអ្នកខ្ជិលបាទអញ្ចឹងឥឡូវនេះយើងមុននឹងចូលទៅដល់ប្រតិបត្តិខ្ញុំបាទក៏សូមស្វាគមន៍មកកាន់គណៈកម្មាធិការសុខភាព ដែលកម្មវិធីពលិសុខភាពនេះឧបត្ថម្ភដោយក្រុមហ៊ុន ABC ក្រុមហ៊ុន ABC យ៉ាងមានប័តពិសោធន៍នៅក្នុងការដោះស្រាយជំងឺរ៉ាំរ៉ៃទូទៅនេះជាង20ឆ្នាំបាទហើយយើងមានចំណេះដឹងគ្រប់គ្រាន់នៅក្នុងការដោះស្រាយយើងមានផលិតផលគ្រប់គ្រាន់នៅក្នុងការដោះស្រាយណាអញ្ចឹងផលិតផលក៏មានចំណេះដឹងក៏មានប័តពិសោធន៍ក៏មានណាអញ្ចឹងវាគុំគ្នាទៅគឺថាធ្វើឲ្យអតិថិជនរបស់យើងទទួលចេញចំណេះណា បើសិនបងប្អូនបងប្អូនត្រូវការចំណេះដឹងក៏ដូចជាត្រូវការដំណាក់ដំណងនោះគឺថាអាចតាក់តងអាចទទួលចំណេះដឹងតាមរយៈទីមួយគឺ YouTube បាទ YouTube គឺ EBC ពលលិសុខភាពបាទ EBC ពលលិសុខភាព EBC ជាភាសាអង់គ្លេសយើង write ថា EBC ហើយដកឃ្លាបន្តិចទៅអក្សរខ្មែរវិញពលលិសុខភាពមាននៅក្នុងនឹងស្រាប់ហើយ បាទเพจហ្នឹងក៏ EBC ពលិសុខភាពเพจហើយ YouTube ហ្នឹងគឺដូចគ្នាណាឈ្មោះដូចគ្នាអញ្ចឹងយើងចង់មើល YouTube វាយ EBC ពលិសុខភាពយើងចង់មើលเพจណាអឺ SMS ឬក៏ថាតំណៈតំណងអីតាមเพจ EBC ពលិសុខភាពហ្នឹងក៏បាន Facebook ហ្នឹងក៏មាន Facebook ហ្នឹងវាយពាក្យថាปางลีฮៅបាទปางลีฮៅបាទជាឈ្មោះបောက်ខ្ញុំបាត់ផ្ដាល់តែម្ដងជាអសរឡ័តក្នុងក្នុងនឹងមានស្រាប់ហើយហើយចំណាយឈ្មោះเพจហ្នឹងក៏ปางลีฮៅដែរឃើញទេ បាទក្រុមហ៊ុន ABC មានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150នៅក្នុងសង្កាត់ទឹកល្អទី2ខណ្ឌទួលគោកនៅទីតាំងគឺនៅក្រោយមន្ទីរពេទ្យលោកសំងចម្ងាយប្រហែលជា250ម៉ែត្រណាមន្ទីរពេទ្យលោកសំងនេះគឺពេទ្យប្រកបសម័កនឹងឯងណាឥឡូវហៅពេទ្យប្រកបសម័កពីមុនហៅពេទ្យលោកសំងតាក់ទងលេខទូរស័ព្ទ3ប្រព័ន្ធមាន012ឬ015 98 11 25 98 11 25បាទមកខ្សែទៀត088 time leak 81ទៀតកតុយគឺ98 11 25 98 11 25ណាបាទអញ្ចឹងបងបងប្អូនទាំងអស់អាចទํานេកដំណងបាទទํานេកដំណងមកកាន់ក្រុមហ៊ុនតាមប្រព័ន្ធទូរទស្សន៍អိုင်းមេញបាទអញ្ចឹងលើកប្រធានតប បាទតកតងទៅនឹងជំងឺទឹកនោមផ្អែមមិនត្រូវការអ្នកខ្ជិលនោះទេ Diabetes do not need a lazy person and not need a lazy person បាទមិនមិនទឹកនោមផ្អែមមិនត្រូវការអ្នកខ្ជិលបាទមិនបានអ៊ីចឹងណាព្រោះអ្នកខ្ជិលតើកើតទឹកនោមផ្អែមគ្រូថ្នាក់បាត់ហើយអ៊ីចឹងបាននិយាយថាខ្ជិលខ្ជិលក៏ដោយមិនខ្ជិលក៏ដោយដាច់ខាតត្រូវតែអសា តកាទឹកដុំផ្អែមមិនត្រូវតាសាហើយណាហើយចឹងហើយបានថាអ្នកខ្លះគាត់កើតទឹកដុំផ្អែមគាត់គាត់នៅតែមានគេហៅว่าចរិតលក្ខណៈពីកំណើតខ្ជិលហ្នឹងអានឹងវិវរហើយវិវរចឹងបាននៅក្នុងប្រធានបတ်មួយនេះបាទជំងឺទឹកដុំផ្អែមហ្នឹងគឺថាมันត្រូវការអ្នកខ្ជិលបានន័យថាជំងឺទឹកដុំផ្អែមហ្នឹងគឺថាត្រូវការអ្នកអ៊ូសាបាទត្រូវការអ្នកអ៊ូសាទឹកដុំផ្អែមហ្នឹងតកាណាកើតចង់មិនចង់គឺដូចខាតត្រូវតាសាហើយអត់មានខ្ជិលទេ ត <coughs> <coughs> <laughs> <át>, <t40> ើខ្ជិលគឺគ្រោះធ្នាក់ហើយបាទអញ្ចឹងប្រធានបត់នេះវាស្ដាប់ទៅនៅគួរឲ្យចាប់អារម្មណ៍បាទមិនបានអត់ត្រូវការនេះខ្ជិលព្រោះមនុស្សនឹងត្រូវថាសាស្ត្រអាចខាតទៅម្ងព្រោះបើកាលណាគាត់ខ្ជិលគាត់ប្រឈមរងគ្រោះឆាប់បាទប្រឈមរងគ្រោះឆាប់ហើយអាចនឹងគ្រោះធ្នាក់ឧបមាថាទឹកនោមឯមិនយើងដឹងគេជាជំងឺដែលត្រូវរងគ្រោះបាទធ្ងន់ហើយបើគាត់ខ្ជិលអានឹងកម្រិតរងគ្រោះឧបមាថាគេប្រហែល10ឆ្នាំគេរងគ្រោះយើងតែ2 3ឆ្នាំរងគ្រោះបាទ ណ៎ឬក៏5ឆ្នាំរងគ្រូបាត់ណ៎អញ្ចឹងបានទឹកដុំផ្អែមនេះអត់ត្រូវការអ្នកខ្ជិលទេណាអស្ចារ្យខ្ញុំសេរេបន្តិចដូចជាមិនល្អហានេះមិនចាំបាទបាទអញ្ចឹងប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 ងទាំងអស់ណ៎ត្រូវយល់ប្រធានបត់នេះសម្រាប់អ្នកកើទឹកដុំផ្អែមគឺដាច់ខាត់ត្រូវយល់អញ្ចឹងខ្ញុំបាត់ចូលមួយមួយជំងឺទឹកដុំផ្អែមត្រូវការអ្នកឧសាព្យាយាមបាទអ្នកឧសាព្យាយាមមិនបាន បាទចង់មិនចង់គឺដាច់ខាត់ត្រូវភាសាហើយដូចតែយើងធ្លាប់ដឹកក្រោកម៉ោងម៉ោង7ម៉ោង8អីចេះណាឧទាហរណ៍ណាប្រកកៅទឹកនំផ្អែមមែនទេថាម៉ោង5ក្រោកហើយបាទឧទាហរណ៍អញ្ចឹងណាបាទព្រោះចាំបាច់ត្រូវត្រូវអនុវត្តនគរាសុខភាពបើមិនចឹងទេអត់ទេបាទអញ្ចឹងសួរថាតើឧស្សាហ៍ព្យាយាមនឹងព្យាយាមធ្វើអី ណ៎ដែលថាអ្នកជំងឺធ្នូផែមដាក់ខាត់ត្រូវតើឧស្សាហ៍ព្យាយាមអត់ខ្ជិលទេគឺដាក់ខាត់ត្រូវតើឧស្សាហ៍អញ្ចឹងឧស្សាហ៍ធ្វើអីទី1គឺរៀនទទួលចំណេះដឹងអំពីជំងឺធ្នូផែមហ្នឹងតែម្ដងមានន័យថាយើងកើតជំងឺធ្នូផែមយើងត្រូវរៀនអំពីជំងឺធ្នូផែមហ្នឹងបាទថាមូលហេតុអីបានវាកើតវាមកពីអីហើយមិនមែនគ្រាន់តែរៀនពីជំងឺធ្នូផែមហ្នឹងទេណារៀនពីជំងឺដែលត្រូវព ਿਆ ប៉ុនជាមួយនឹងជំងឺធ្នូផែមទៀត បាទត្រូវដឹងមិនអត់បើសូនទេមកអាហ្នឹង Vivo ហ្នឹងបានថារលជំងឺនិយាយទៅក្នុងប្អែមក៏ដោយអ្នកមិនទឹកក្នុងប្អែមក៏ដោយស្ទាមទាអ្នកចេះចេះហ្នឹងគឺខ្លួនឯងហ្នឹងជាអ្នកចេះហ្នឹងគឺប្រសើរបើតាកាលណាយើងអត់យល់អត់ចេះទេអាហ្នឹងយើងបិឈមមកបិឈមរងគ្រោះណាអញ្ចឹងគឺរៀនទៅទួលយកចំណេះដឹងពីជំងឺទឹកដុំប្អែមហើយនឹងជំងឺដទៃដទៃទៀតដែលពែពួនទី2ត្រូវអនុវត្តគោលការណ៍ដែលតាមសេចក្តីណែនាំរបស់អ្នកជំនាញ បាទត្រូវអនុវត្តគោលការណ៍ណែនាំយើងមិនតែតែចេះឲ្យអត់អនុវត្តទេណាទាំងទាំងបងទាំងនោមប្អែមនេះគឺអត់បានទេបាននេះថាទីមួយត្រូវចេះចេះគឺត្រូវរៀនអត់មានអើខ្ញុំរៀនណាខ្ញុំណាខ្ញុំចេះខ្ញុំចង់ដឹងហ៎អត់ទៅរួចទេអានឹងខ្ញុំក៏បានដែរមានស្អីមានណាគេបខំតិចទេណាប៉ុន្តែអង្គុយចាំតែរងគ្រោះឆាប់ទៅខ្ញុំក៏បានប៉ុន្តែអត់មានអត់មានណាគេបខំប៉ុន្តែអង្គុយចាំរងគ្រោះឆាប់ ប pues ាទអង្គ yeah, so ុយចាំទទួលលទ្ធផលមកវិញឆាប់ទៅលទ្ធផលមិនលទ្ធផលល្អលទ្ធផលអាក្រក់ណាបាទបន្តិចទៀតលឺឈាមបន្តិចទៀតបែកដូងតិចតិចអីស្អីយ៉ាងដែរហើយត្រូវការអនុវត្តគោលការណ៍ណែនាំណាគោលការណ៍ណែនាំពីអ្នកជំនាញណាគេឲ្យធ្វើអីខ្លះណាយើងត្រូវអនុវត្ត1 2 3 4 5តាមគោលការណ៍ដែលត្រូវបានណែនាំហ្នឹងទៅអាហ្នឹងបាត់រួយខ្លួនបើសិនមិនចឹងទេណាគឺថា Vivo ហ្នឹងងាយដែរ ណាស់ហ្នឹងប្រយ័ត្នមែនតើអញ្ចឹងឥឡូវខ្ញុំលើកមួយមួយយកមកជម្រាបជូនត្រូវមានចំណេះដឹងបាទទី1គឺត្រូវមានចំណេះដឹងអំពីជំងឺទឹកនោមផ្អែមយើងត្រូវដឹងថាទឹកនោមផ្អែមនេះវាកើតឡើងដោយសារអីមូលហេតុអីបានយើងខ្លាយទៅជាអ្នកជំងឺទឹកនោមផ្អែមគេណាណ៎អញ្ចឹងរកមូលហេតុហ្នឹងឲ្យឃើញហើយយើងត្រូវគ្រប់គ្រងវាឲ្យបានរកដំណោះស្រាយដើម្បីឆ្លើយទៅនឹងអ្វីដែលជាបញ្ហាចោទនោះ បើយើងរកដំណោះស្រាយឃើញមិនដោះស្រាយចេញអត់ចេញទេនៅតែអញ្ចឹងអញ្ចឹងហើយសប្ដងនេះអ្នកកើតក្នុងនោមផ្អែមមិនដឹងថាខ្លួននឹងមកពីអីមូលហេតុយ៉ាងណាយ៉ាងណាគេណាយើងវាអត់បានរៀនអត់បានដឹងអត់បានស្វែងយល់យើងចេះតែអង្គុយចាំឲ្យគេព្យាបាលអញ្ចឹងទៅប៉ុន្តែអាការយល់ដឹងខ្លះវាអត់មានដល់អញ្ចឹងទៅវាម្ងាយទេវាម្ងាយគ្រូក្រមគ្រូពេទ្យចេះតែជួយព្យាបាលប៉ុន្តែខ្លួនយើងវាអត់ចេះអឺគ្រូពេទ្យហ្នឹងមកនៅផ្ទះយើង ហើយបើទោះបីមិននៅផ្ទះយើងក៏មិននៅក្នុងខ្លួនយើងដែរឃើញទេវិបុលអានឹងវាទៀមទាខ្លួនឯងសុទ្ធសាទដែលជាអ្នកអនុវត្តជាអ្នកចេះដឹងឃើញទេគ្រូពេទ្យគ្រាន់តែជួយប្រាប់ថាធ្វើអីចេះធ្វើអីចុះនៅទទួលទានបែបនេះយ៉ាងណាយ៉ាងណាហ្នឹងគឺគឺតាមជំនាញដែលត្រូវប្រាប់ត្រូវប្រើធនអីធនអីប៉ុន្តែអ្វីដែលដែលជាមូលហេតុបង្កជំងឺហើយយើងអាចបានដឹងហើយយើងចេះតែប្រព្រឹត្តជុងកាលអាចអត់ដឹងនឹងប្រព្រឹត្តខុសទៅលើអាគោលការណ៍ហ្នឹង property តែមិនដឹងខ្លួនណាអញ្ចឹងបានថាសំខាន់ណាស់ត្រូវមានចំណេះដឹងអំពីជំងឺទឹកដុំប្អែមហ្នឹងឲ្យបានຫມាត់ច្បတ်មូលហេតុអីដែលនាំកើតជំងឺទឹកដុំប្អែមវាមកពីអីដំបូងឃើញនេះយើងតែដឹងយ៉ាងមកពីអីដំបូងឃើញនេះបាទអញ្ចឹងអានេះជាជាជំងឺមួយសំខាន់ណាស់ដែលអ្នកជំងឺហ្នឹងគឺចាំបាច់ត្រូវតែមានការយល់ដឹងពីជំងឺហ្នឹងណាអាហ្នឹងចង់ឲ្យបងបងប្អូនៗបានយល់ឥឡូវខ្ញុំធ្វើការបកស្រាយ ពត់យល់ដើម្បីជាជាការចេះដឹងសាជាថ្មីទឹកនោមផ្អែមនេះគឺជាជំងឺដំបូងគេហៅថាជំងឺលឹះជាតិស្ករអ្ហ៎ណាដំបូងមិនទឹកនោមផ្អែមទេគ្រាន់តែលឹះជាតិស្ករអ្ហ៎ណាបាទមានមានន័យថាម៉េចមានន័យថាជាតិស្ករវានៅក្នុងឈាមយើងនេះមើលឈាមទៅវាលឹះជាតិស្ករដល់ទៅពេលលឹះលឹះយូរទៅអាស្ករវាខ្លាំងយូរមែនទែនទៅ អ្ហ្នះបានបានចាប់ដើមជាទឹកនេះណាទឹកងារវាត្រូវទាញយកស្កមកណាដើម្បីហូទៅកាន់តម្រង់នោមហើយនោមមកស្ដស្កស្កហ្នឹងគឺណាកម្រិតលឹះហ្នឹងចូល2 3 4 500ចឹងទៅឃើញណាបានតើមើលទាំងនោមប្អែមបានណាអញ្ចឹងសួរថាចុះម៉េចបានស្កហ្នឹងលឹះនៅក្នុងឈាមជាទូទៅយើងមើលក្នុងរូបហ្នឹងដឹងណាយើងមើលក្នុងរូបណាខ្ញុំពន្យល់ពីតាមពិតនៅក្នុងរឿងរ៉ាវទាំងនោមប្អែមខ្ញុំពន្យល់មួយសារហើយ ណ៎និយាយបញ្ចូលអំពីរឿងរឿងណែស្កដែលនៅក្នុងឈាមហ្នឹងថាមូលហេតុយ៉ាងណាយ៉ាងណាជាទូទៅគឺយើងហូបអាហារចូលទៅណាយើងហូបតាមមាត់អញ្ចឹងទៅកោផ្ះកិនណែក្នុងហ្នឹងហ្នឹងដឹងហើយកោផ្ះកិនបន្ទាប់ពីកិនមកចម្រាញ់អាជាតិអង្គជាតិផ្អែមជាតិស្អីអីអស់ហ្នឹងណែកែប្រែវាទៅជាស្កហើយរត់ទៅកាន់ឈាមអូខេណែរត់ទៅកាន់ឈាមតែស្កហ្នឹងអត់នៅក្នុងឈាមទេ ស្ក ੋਰ ហ្នឹងមិនត្រូវនៅត្រឹមកន្លែងឈាមហ្នឹងទេចេញពីឈាមហ្នឹងទៅកាន់សេចដុំតទៀតណែវាអញ្ចឹងឃើញនេះឆ្លងកាត់ពីកន្លែងឈាមហ្នឹងទៅកាន់សេចដុំដើម្បីដុតបិឆេះឃើញឯងឃើញយើងហូបបាយទៅមានកម្លាំងហ៎យើងហូបបាយបាយជាតិអង្គណាឬក៏អាហារផ្សេងៗដែលមានជាតិស្ករហ្នឹងគឺថាមានកម្លាំងព្រឹសនៅក្នុងទឹកបើទឹកអីនឹងដាក់ហ្នឹងមានកម្លាំង មកពីអីការមានកម្លាំងបានមកពីការដុតបិឆេះស្ករនឹងឯងហើយការដុតបិឆេះស្ករហ្នឹងគឺតាមរយៈការយើងទទួលទៀននៅចេញពីកា ꙋ ꙋ បញ្ជូនទៅកាន់ខ្លាំងខ្លាំងបញ្ជូនអាចស្ករហ្នឹងបន្តទៀតណាទៅកាន់ឈាមឈាមនំចេញទៅក៏ដុតក្នុងសាច់ដុំមកឃើញទេអញ្ចឹងគឺសំខាន់ស្ករវាដុតដល់ក្នុងសាច់ដុំនេះសោះនេះដុតក្នុងសាច់ដុំទាំងអស់សាច់ដុំកន្លែងណាក៏មានមួយតួសរីរាងយើងឃើញទេប៉ុន្តែ ការដែលស្កលធ្វើដំណើរចេញពីសរសៃឈាមនេះនេះគេណាក្នុងរូបយើងយើងមើលដឹងណាចេញពីសរសៃឈាមទៅកាន់សាច់ដុំបាទហ្នឹងគឺដោយសារអីដោយសារអាំងសូលីននោះជាអ្នកនាំចេញនេះជាអ្នកនាំចេញអាំងសូលីនហ្នឹងគឺជាអ្នកនាំស្កលចេញគេណាបាទអាហ្នឹងអាហ្នឹងគេត្រូវយល់ខ្ញុំបានពន្យល់ច្រើនលើកច្រើនសាហើយរឿងឡើងទៅពេទ្យនៅក្នុងប្រតិបត្តិផ្សេងផ្សេងអាចអញ្ជើញមើលទៅប៉ុន្តែก่อนពន្យល់ត្រួសឡើងវិញ ពេលពេលដែលស្កជិញពីសាច់ដុំហ្នឹងគឺអាំងសូលីនហ្នឹងជាអ្នកដើរតួនំបើអត់មានអាំងសូលីនទេស្កអត់ជិញពីពីពីសរសៃឈាមនឹងបានទេស្កប្រកាត់ជិញនៅក្នុងសរសៃឈាមហើយបើកណ្ណអាចមានអាំងសូលីនគ្រប់ណាអញ្ចឹងអាំងសូលីនហ្នឹងគឺអ្នកណាអ្នកបញ្ចិញគឺលំពេងនេះជាអ្នកបញ្ចិញឃើញណាអញ្ចឹងពេលដែលយើងហូបទៅស្កចូលក្នុងកាពះកាពះកັນទៅប្រែខ្លៃស្កទៅកັນធ្លាំធ្លាំបញ្ជូនបន្តទៀតកັນឲ្យបញ្ជូនបន្តទៀតណា ទ uh, ៅកាន់ឈាមហើយបានលំពេងនេះចាប់ដឹងបញ្ចេញអាំងសូលីនតាមស្ករហ្នឹងនំអាស្ករហ្នឹងទៅទៅដុតបច្ឆេះនៅក្នុងសាច់ដុំណោះហើយយើងចាប់ដឹងមានកម្លាំងផ្លែតផ្លែតបន្ទាប់ពីទទួលទានអាហារហើយឃើញណាប៉ុន្តែសួរសំណួរថាម៉េចបានស្ករលើសនៅក្នុងឈាមហ្នឹងស្ករលើសដោយសារខ្វះអាំងសូលីនណាចម្លើយសួរសំណួរទៀតថាចុះម៉េចបានខ្វះអាំងសូលីនមកពីលំពេងនេះវាខ្សោយម៉េចបានលំពេងខ្សោយមកពីអាកោសិការបស់លំពេងឈ្មោះ alpha cell ហើយនិង beta cell នឹងគឺខ ساوي គេណាហើយមិនបានកោកោសិកានឹងខ ساوي វាកោសិកានឹងវាចេះខ ساوي ចេះឈឺចេះជាអញ្ចឹងដែរតាព្រោះកោសិកាវាមានជីវិតដែរតាដូចយើងដែរហ្នឹងយើងក៏មានជីវិតកោសិកាក៏មានជីវិតគេណាអញ្ចឹងតែជីវិតហើយវាត្រូវមានខ ساوي មែនខ្លាំងហើយអត់ដែលមានជីវិតណាខ ساوي តែរហូតខ្លាំងតរហូតទេអត់មានទេចេះកើតចេះស្លាប់ដូចតែគ្នាហ្នឹងកោសិកាក៏អញ្ចឹងដែរ មិនថារឿងកោស ਿਕ ាសំពឹលលំពេងឯកោស ਿਕ ាអីក៏ដោយមកទួលសរីរៀងនឹងចេះឈឺចេះជាចេះខ្លាំងចេះខ្សោយចេះត្រូវការអាហារដូចគ្នាឃើញទេបាទរឿងកោស ਿਕ ាវាមានជីវិតអញ្ចឹងវាត្រូវការអាហារអាហារដែលយើងទទួលទាន sop ថ្ងៃនឹងតែត្រូវចាំអាហ្នឹងប៉ុន្តែវាអត់គ្រប់នៅពេលដែលវាអត់គ្រប់អាកោស ਿਕ ានីមួយមួយវាចាប់ដើមខ្សោយទាំងអស់បើកោស ਿਕ ាណាដែលវាខ្សោយខ្លាំងអាកោស ਿਕ ាហ្នឹងវាត្រូវរងគ្រោះខ្លាំងជាងគេឃើញទេអញ្ចឹងដូចជាកោស ਿਕ ាលំពេងអញ្ចឹងដែរវាខ្សោយខ្លាំងវារងគ្រោះខ្លាំងតើ ហើយដល់វិរងខ្លះគ្រោះខ្លាំងទៅណាវាអត់មានសមត្ថភាពបញ្ចេញអាំងស៊ូលីនបានទៀតទេណាអញ្ចឹងយើងនឹងកើតជំងឺមួយហៅថាជំងឺតន់ផ្អែមនឹងឯងគេណាអញ្ចឹងហើយបានថានៅក្នុងគោលការណ៍នៃការដោះស្រាយនេះគឺមានន័យថាអវយវដែលជាគោលការណ៍ដោះស្រាយពិតប្រកបណាឲ្យជួយសុខភាពនេះឲ្យមាំទាំនិងរក្សារាងកាយកុំឲ្យដួលរលំជាពិសេសគឺបដោតទៅលើការជួយលំពេងគឺកោសិការបស់លំពេងឈ្មោះហៅថា beta sẽ là hydrogen alpha cell. ឃើញណាណា a cell ឬក b cell នឹងឯង។កោសិកា2ហ្នឹងវាជាកោសិកាដែលទទួលខុសត្រូវនៅក្នុងការទប់ស្កាត់ស្ករទាំងអស់។ហើយតើករណីវាខ្សោយហើយវាមិនអាចទប់បានទេ។អញ្ចឹងបានយើងត្រូវកាសជួយកោសិកា2ហ្នឹងឲ្យខ្លាំងបំផុត។ហើយការជួយកោសិកាវាត្រូវគោអាហារបំពេញណាហ្នឹងបានបាន។ហើយនេះអញ្ចឹងបានខ្ញុំណែនាំថាផលិតផលនេះ next spirulina makka នេះគឺជាផលិតផលដែលចាំបាច់បំផុតនៅក្នុងការប្រើប្រាស់ហើយបំងប្រើដើម្បីអីប្រើដើម្បីទៅជួសជុលអាការៈសកាហ្នឹងដើម្បីជួយកោសកាហ្នឹងឲ្យវាខ្លាំងលឿនជាពិសេសអាការៈសកាលំពេងហ្នឹងហ่ะហើយផលិតផលនេះមិនជួយតែកោសកាលំពេងទេណាវាជួយកោសកាមកទួសរីរាង្គណានៅក្នុងរាងកាយទាំងមូលហ្នឹងឲ្យឲ្យប្រព្រឹត្តទៅបានល្អទាំងអស់អញ្ចឹងបានជាងើបទាំងដូនប្អើមយកដាច់ខាត់ត្រូវតែងាកមករកប្រើហ្នឹងឃើញទេ អ្នកខាត់ទៅប្រើហ្នឹងឲ្យប្រើឲ្យដល់កម្រិតបំផុតអត់មានប្រើលេងសើចទេអត់មានប្រើអូច្លោច្លោអីទេណាកាលណាប្រើច្លោច្លោនេះទៅអត់រួចទេណាព្រោះកោសកាយើងណាកោសកាលំពេងអីនេះមិនមែនទៅខ ساوي ឥឡូវទេបានយើងកើតជាស្គតាមពិតវាខ ساوي យូរមកហើយ3 4 5ឆ្នាំ6 7 10ឆ្នាំអីមកហើយប៉ន្តែយើងនឹងមានទៅបានត្រួតផលិតអីយើងមិនដែលបានដឹងបានស្អីផងយើងតោះតែឈឺធមុនផ្សេងទៅពេទ្យមិនបានដឹងអ ប <zanim> you <mom> ាទគ you so ុំតាគេសែងទៅពេតមើលស្គរស្មានដល់អត់ដល់ទេគេទេតលាគ្រូធ្នាក់ធ្ងន់នោះបានចាប់ដើមដល់ថាអូមើលស្គរអញ500បាតគេទេបាទអញ្ចឹងសរុបរួមត្រូវមានចំណេះដឹងផ្នែកដល់ឲ្យច្បាស់ហើយតេតតងទៅនឹងចំណេះដឹងអស់នេះខ្ញុំបានពន្យល់ច្រើនលើកច្រើនសារនៅក្នុង YouTube ហ្នឹងអាចងើញទៅមើលពាក្យប៉ុន្តែជំងឺត្នងប្អែមណាប៉ុន្តែថ្ងៃនេះសង្កត់ធ្ងន់ទៅនឹងជំងឺហ្នឹងថា ទឹកដុំផ្អែមมันត្រូវការអ្នកខ្ជិលទេបើមនុស្សខ្ជិលហើយកើតទឹកដុំផ្អែមណាអត់ចង់ចេះអត់ចង់អនុវត្តតាមគោលការណ៍ណែនាំរបស់លោកគ្រូហើយអត់មាននរណាជួយបានទេណាសុំប្រដាំផ្ញើអត់មាននរណាជួយបានគឺកាលណាកើតទឹកដុំផ្អែមដាច់ខាតត្រូវខ្លាយជាអ្នកចេះចេះនឹងចេះអីចេះពីរឿងទឹកដុំផ្អែមនឹងទេមកហើយបើចេះផ្សេងផ្សេងទៀតល្អចេះទៅមានមានតខុសអីប៉ន្តែរឿងទឹកដុំផ្អែមចាំបាច់ត្រូវចេះចេះខ្លះចេះខ្លះណាបើបើមិនចេះទាំងអស់ទេគឺខ្លះ អីសួរថាចុះធ្វើមិនចេះដល់ស្ដាប់ចឹងតែស្ដាប់ទៅស្វែងយល់ទៅគឺឯកសារមានអីមានទាំងអស់បាទអនុវត្តទៅហ្នឹងມັນបានហើយបើយើងខ្ជិលចេះខ្ជិលរៀនខ្ជិលសូត្រខ្ជិលស្ដាប់អ្នកណាមកជួយយើងក្រៅពីខ្លួនយើងប៉ែតណាក៏មិនអាចជួយយើងបានដែរឃើញទេបាទអញ្ចឹងគឺផ្ដាំផ្ញើណាបងបងប្អូនទាំងអស់ណាត្រូវចេះដឹងពីមូលហេតុពិតប្រកបនៃការកើតឃើញទេអញ្ចឹងនៅពេលដែលយើងបានចិញ្ចឹមអាលំពេងឯកោសកាលំពេងនឹងខ្លាំងហ៎ ការណាចិញ្ចឹមវាកាន់កន្តយូកាន់តែខ្លាំងវាចាប់បានមានសមត្ថភាពក្នុងការបញ្ចេញអាំងសូលីនបានគ្រប់វិញហើយតើការណាបញ្ចេញអាំងសូលីនបានគ្រប់វិញយើងប្រសើរបាត់ហើយព្រោះអាហ្នឹងវាតេតតឹងខ្វះអាំងសូលីនហ្នឹងតាមូលហេតុធំជាងគេគឺខ្វះអាំងសូលីនហ្នឹងតាហើយមួយយ៉ាងសារជាតិបំពេញដែលបានពីពពុះអាហារបំពេញអស់ហ្នឹងវាមានទៅចិញ្ចឹមតារឿងលំពេងណាពពុះហ្នឹងមិនមែនប្រកែកថាអូខ្ញុំទៅផឹកទៅចិញ្ចឹមតាលំពេងទេអញ្ចឹងអាកោសកាផ្សេងទៀតខ្ញុំមិនអញ្ចឹងមិនមែនវាប្រកែកអញ្ច វាទៅចាំតែទាំងអស់ហ្នឹងតែម្ដងអត់មានតែអូកោសកានេះបងខ្ញុំចាំកោសកានោះបងខ្ញុំចាំមែនទេបើពួកផលិតផលអាហារបំពេញណា ஸ்ப ីររូលីណាម៉ាកាដែលសម្បូរទៅដោយសារធាតុបំពេញវីតាមីនប្រូទេអ៊ីនរ៉ែបូករួមជាជាមួយនឹងម៉ឺម៉ាកានេះវាជួយទាំងអស់មកសរីរាង្គហើយក្នុងនឹងជួយលំពេងដោយសារវាមានសារធាតុដូចជាស៊ីឡេនន ium ដូចជាអឺម៉ងកាណាដូចជាក្រូមียมនេះជាដើមលាក់ហើយនឹងសារធាតុផ្សេងៗទៀតគេណា មកកំភ ளே នឹងនាំបាទបាទសំរ وق ប្រើប្រើឲ <tra> ្យ <teleport> ខ្លាំងបំផុតណ៎អញ្ចឹងឲ្យបានត្រូវមានចំណេះដឹងយល់អំពីជំងឺដំណងផ្ឯមហើយបើសិនយើងមិនប្រើធ្វើម៉េចឥឡូវបើយើងមិនប្រើឧទាហរណ៍បានអីទៅអញ្ចឹងមកលំពេងនឹងឲ្យបកកែឥឡូវសួរសំណួរសួរបើយើងអាចប្រើណាមានអីទៅអញ្ចឹងលំពេងឥឡូវមើលយើងយើងទុកឲ្យអញ្ចឹងដោយតាមរយៈអាហារយើងសួរដល់គ្រប់ទេអត់គ្រប់ទេបើតាមរយៈអាហារយើងគ្រប់មិនគ្រប់មានរសជាតិបំពេញល្អល្អពីណាមក ហើយទទួលទានបានសារជាតិអីខ្លះមួយថ្ងៃមួយថ្ងៃគ្មានទេណ៎គ្មានទេអញ្ចឹងបើយើងបដោយតុបឲ្យកោសិការបស់ลําពែងនិងកោសិការបស់សេរីសេរីយើងផ្សេងផ្សេងទៀតទទួលការចិញ្ចឹមតាមរយៈសារជាតិរំពោនពីអាហារប្រចាំថ្ងៃអានឹងគឺសរោបដោយហើយកាន់តែខោយទៅខោយទៅខោយទៅរហូតទៅដល់ទីបំផុតដែលយើងមិនអាចតុបស្កាត់បានឃើញទេអញ្ចឹងយើងត្រូវរោជំនួយជាដាច់ខាតណ៎បើអត់រោជំនួយទេអានឹងគឺចាប់ហើយ បាទយ៉ាប់បាទអញ្ចឹងនេះជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនណាបាទអឺបងបងបងប្អូនទាំងអស់ស្វាញយល់ណាអញ្ចឹងរឿងរ៉ាវរបស់លំពេងត្រូវចិញ្ចឹមកោសិកាលំពេងកោសិកាអាល់ហ្វាសែលនិងបេតាសែលសំខាន់ពីរហ្នឹងប៉ិនប្រាប់ទៅជួយកោសិកាផ្សេងៗទៀតចំណុចទី1ទី2ឲ្យទី1មិញបាទចំណុចមួយទៀតគឺអត់ត្រូវខ្ជិលទៀតហើយគឺត្រូវអនុវត្តយល់ហើយអីៗក៏ត្រូវអនុវត្តដែរ បាទអត់មានអូខ្ជិលអីពុតខ្នងអីអត់មានទេណែទៅអនុវត្តគោលការណ៍មត់ចត់ទាំងអស់តកាលនឹងកើតជំងឺទឹកនោមហើយទឹកនោមផ្អែមហើយគឺថាអត់មានអត់មានឯអងអត់មានខ្ជិលជាអូអត់មានអឺអ្នកឃើញចាំនេះចាំនោះទេគឺអនុវត្តមត់ចត់ខ្លាយទៅជាមនុស្សដែលមត់ចត់មនុស្សដែលយកចិត្តទុកដាក់ខ្លាំងបំផុតទៅលើសុខភាពនៅពេលដែលកើតទឹកនោមផ្អែមហើយ បើមិនអញ្ចឹងស្អីរឿងហើយស្អីរឿងហើយអត់មានអ្នកជួយយើងកើតទេក្រៅពីខ្លួនយើងគឺគ្មានអ្នកណាជួយយើងកើតទេណាអញ្ចឹងគោលការណ៍ទី2ត្រូវអនុវត្តទី1គឺត្រូវប្រើប្រាស់ថ្នាំពេទ្យឬក៏ចាក់អាំងសូលីននឹងឲ្យបានទៀងទាត់បើចាក់អាំងសូលីនចាក់ឲ្យទៀងទាត់បើថ្នាំពេទ្យលេបឲ្យបានទៀងទាត់ណាអត់មានតែអីនៅឃើញលេបអត់នៅឃើញអត់ ណែហឹមផ្លេចលេបបាត់ហើយមិនស្អើមិញណែថ្ងៃនេះចាំលេបផ្លេចថ្ងៃនេះចាំស្អែកចាំលេបបើអត់បានទេផ្លេចចាក់អាំងសូលីនបាត់ហើយណែទៅអត់បានទេឃើញទេគឺគឺត្រូវរៀនត្រូវរៀនតាំងពីចាក់អាំងសូលីនហ្នឹងក៏ត្រូវរៀនចាក់ខ្លួនឯងមិនបាច់ទៅឲ្យគេចាក់ទេហើយថ្នាំប៉េតហ្នឹងត្រូវលេបម៉ោងណាម៉ោងណាហ្នឹងអត់មានកំណត់អត់មានពយា เออថាចាំមួយម៉ោងទៀតចាំអីអត់ទេតែដល់ម៉ោងគឺត្រូវលេបមករៀបចំទុកដាក់បើកំភ ্লে មានន័យថាមកចាត់ជាមួយនឹងការលេបថ្នាំហ្នឹងបាទមុនអាហារក្រោយអាហារអីប្រមាណហ្នឹងគឺថាអត់ឲ្យហួសឯងកំណត់យកមែនតேណមកអានហ្នឹងបានបានត្រូវមានឧបករណ៍បាទឧបករណ៍មើលឈាមជាប្រចាំណារាល់ព្រឹកត្រូវមើលមិនទាន់ទទួលទីហ្នឹងមិនមែនថាអូលេង3ខែមិនទាន់មើលឈាមម្ដងអូងាប់ហើយងាប់ហើយ សួរតើតើទឹកលោប៉ែអញម្ល៉េះមើលជាតិស្កផងហ្នឹងខ្ញុំអូហើយវីវរហើយអញ្ចឹងនោះបាទគេធ្វើមើដើម្បីអីដើម្បីតាមដានណាដើម្បីតាមដានហើយតាមដានខ្លួនឯងហ្នឹងជាអ្នកតាមដានណាដើម្បីប្រាប់ទៅគ្រូពេទ្យហ្នឹងទៅទៀតណាជាតិស្កខ្ញុំឡើងប៉េះប៉ណោះបាទវាអីចេះវាចុះអាហ្នឹងដើម្បីរេកាតទៅទៀតដើម្បីគ្រូពេទ្យហ្នឹងគាត់សេរីសរងឆ្នាំហ្នឹង អរអនុវត្តលេបថ្នាំហ្នឹងក៏អញ្ចឹងដែរមិនលេបមួយថ្ងៃភ្លេច3 4 5ថ្ងៃចាំលេបទៀតអត់ទេណាត្រូវអនុវត្តគោការណ៍លេបហ្នឹងឲ្យបានម៉ត់ចត់បំផុតបាទបំផុតអត់មានអឺលេញសើចអីទេណាអញ្ចឹងបាននិយាយថាជំងឺដំណុំផ្អែមនេះគឺអត់ត្រូវការអ្នកខ្ជិលទេតើអ្នកខ្ជិលកើតដំណុំផ្អែមចប់អះ អ្នកខ្ជិលក៏ដោយចាកកើតរើសអាដាច់ខាតតាំងពីលេបថ្នាំណាតាំងពីចាក់អាំងសូលីនតាំងពីមើលស្កស្កនឹងត្រូវមើលជារៀងរាល់ព្រឹកថាញ់ថែរងព្រត់ព្រឹកចឹងណាបើមិនបាច់រង់ពេកក៏បានដែរ3 4ថ្ងៃមើលម្ដង3 4ថ្ងៃមើលម្ដងមើលមើលឲ្យបានដើម្បីឲ្យដឹងឲ្យដឹងថាស្កស្កយើងយកយើងដឹងស្កប្រហែល2 80ទៅ110 275 80ទៅ110គេទេ អាយបើស្និលលើយើងដឹងហាក់កុងត្រូលភ្លាមតាអលើមូលហេតុអីឃើញទេយើងតែដឹងថាលើបែបអីបើលើឃើញទេវាមានមូលហេតុអញ្ចឹងយើងត្រូវសេរីស្រង់អាហេតុផល់ឡើងទៀតឃើញទេយើងត្រូវដឹងអញ្ចឹងនៅក្នុងប្រធានបាត់មួយខ្ញុំនិយាយវារឿងថាស្កมันប្រុំចុះហេតុអីបើស្កប្រុំចុះ1 2 3 4 5គ្រប់តើតាមកូលការហ្នឹងមើលសម្លឹងមើលអាកូលការហ្នឹងទៅឃើញទេខ្ញុំបានរៀបរាប់រួចស្រេចហើយ បាទអញ្ចឹងគេមើលនឹងគេតាមដែរលេខស្រាប់ឲ្យយើងមួយខែមិនទាន់មើលស្គរម្ដងពីរខែមិនទាន់មើលស្គរម្ដងអូវិវហើយបាទយើងទុកឲ្យលើសលើសលើសយូរទៅវាស្គរវាបំផ្លាញតម្រង់នោមអស់ណាកាលលើសខ្លាំងស្គរបំផ្លាញហើយបាទជាតស្គរហ្នឹងអញ្ចឹងມັນលើសហ្អចាក់អាំងសូលីនក៏អញ្ចឹងដែរគេត្រូវចាក់ណាអត់មានផ្លិចអត់មានអីទេហើយត្រូវរៀនចាក់ខ្លួនឯងឲ្យទៀតណាអាហ្នឹងអាហ្នឹងត្រូវត្រូវຫມត់ចត់ណាត្រូវຫມត់ចត់ជាមួយនឹងកិច្ចការអស់ហ ណ៎អញ្ចឹងអានឹងខ្ញុំសុំបញ្ជាក់ជូនតានឹងអត់មានខ្ជិលទេអត់មានខ្ជិលទេហើយលេបអត់មានអឺចេះតប៉ាណាប៉ាណីទេណ៎មានន័យថាយើងត្រូវមកចាត់មកងណាមកងនឹងតាមអ្វីដែលជាការណែនាំរបស់ក្រុមគ្រូប៉ែតណ៎គ្រូប៉ែក៏ណែនាំមកជយើងត្រូវអនុវត្តអញ្ចឹងណ៎ហើយលេងសួរទៅលេង2ខែបើ3ខែមិនទាន់មើលស្គរផង អ <mí> ីម <yelled.">. ្ដងស្គាល់ខ្លួនឯងប្រមាណវាឡើងប្រមាណវាចុះប្រមាណរវាងប្រមាណថ្ងៃវាឡើងម្ដងឬក៏វាចុះវានៅធ្នេរថេអីយ៉ាងណាមិនដែលកាត់របាយការទុកផងតើកត់មានសភៅមួយកត់ទុកណែថ្ងៃទីប៉ុណ្ណេះវាឡើងប៉ុណ្ណេះបន្ទាប់ពី5ថ្ងៃមកទៅវាឡើងប៉ុណ្ណេះវាចុះប៉ុណ្ណេះគេនេះជារបាយការដើម្បីយើងតាមណាតាមហ្នឹងហ៎យើងលីស្ ياب ធ្វើដូចអ្នកអត់កើតអញ្ចឹងទេទៅមិនទៅ អ <laughs> ញ <macht> <t> ្ចឹងបាត <ination> <kids know> <sansUB> <tra> ់ត <-orship> ើទឹកនោមផ្អែមនេះមិនមែនជារឿងមួយលេងលេងទេណាបាទតើកើតហើយជារឿងមួយដែលត្រូវចេះទៅចេះត្រូវចាំត្រូវយល់ត្រូវចង់ដឹងរងទៅចេះរៀនហ្មងមួយទៀតគឺអាហារហ្នឹងកំណត់ត្រឹមត្រូវបាទអាហារហ្នឹងអត់មានទៅទួលទៀនតែបដិសតែផ្ដាយទេតើកាលណាកើតទឹកនោមផ្អែមហើយមិនចេះតែទៅទួលទៀនទៅតាមឃ្លៀនងៀកដាក់ងៀកដាក់អីប្រយ័តប្រយែងជាមួយអាហារបំផុតណា បាយនឹងគឺតាហូបគឺកំណត់ធម្មចានម្ចានណាអ្វីដែលណាជាអាហារមិនសូវជាមានអាល់កាឡាញអាហារមិនសូវល្អនឹងគឺយើងកាត់ប թ ោយនឹងងាកមករកអាហារអាល់កាឡាញឲ្យបានច្រើនជាពិសេសគឺបន្លែណាបន្លែប្លែកឈើអីហ្នឹងណាអាណាផ្អែមជ្រុលហូបបានបន្តិចណាអាណាមិនមានជាតិផ្អែមទេហូបចុះឃើញទេត្រូវងាកមករកអាអាហារប្រភេទអាល់កាឡាញឃើញទេសុទ្ធឬក៏អាហារបន្លែផ្សេងៗទទួលទានបាទទទួលទាន ណែកាត់បថយអាហារដែលមានជាតិអង្គណែតាក់តងគ្រឿងស្វឹងស្រាតាក់តងទៅនឹងពពុះអាហារជាពេទ្យសជ្ជៈផ្អែមក៏យើងមិនត្រូវទទួលទានច្រើនដែរបើថាខ្លាំងបន្តិចបំផុតហើយបើអាចតមបានអានឹងយកល្អតមទៅយកល្អកាត់បថយនៅការស៊ីผักបាទហើយតាតាស៊ីผักហីមិនចេះតាស៊ីហីបើผักកែតាผักហីវាស៊ីហី អីស្កលវាចេះតែឡើងហើយណាអញ្ចឹងក៏អាហ្នឹងក៏យើងត្រូវយល់ຫມត់ចត់ណាបើចង់រសបានយល់ຫມត់ចត់អាហ្នឹងមិនបានបើមិនចឹងទេអូខូចតម្រង់នោមខូចអីឆាប់ហើយបាទរឿងរ៉ាវទឹកនោមប្អែមនេះគឺមិនបានទេតកើតហើយទៀមទាកាអនុវត្តស្រាវជ្រាវខ្លួនឯងយល់ដឹងពីជំងឺនឹងខ្លួនឯងបាទអញ្ចឹងអាហារហ្នឹងកំណត់ឲ្យបានត្រឹមត្រូវបំផុតអត់មាននឹកឃើញចង់ចេះទតទា នៅងាកដាក់ងាកដាក់ងាកដាក់ស្គរមិនចោមិនចោទេហើយគ្រោះធ្នាក់នៃស្គរឡើងនឹងឯងអាជំងឺនឹងគ្រោះធ្នាក់នៃស្គរឡើងបាទហើយអាហារនឹងជួនកើចូលចិត្តតសាច់តទៀតចូលចិត្តតែពួកជាតិអង្គហ៎ឥឡូវគេថាបាយខ្ញុំមិនសូវហូបប៉លេងតែតាវឱ្យបើតាមម្ចាស់មិននេះលេងឱ្យ2 3ចាននោះបាទហោះបើមិនចឹងទេលេងអារបស់ដែលមានជាតិអង្គហ្នឹងបាយខ្ញុំសូវបាននេះព្រោះតែមាននុំមាននេះមាននោះ សួតតែជាតិអង្ករទាំងអស់ជួនកាលបាយវាអត់វាតិចមិនប៉ុន្តែជួនកាលវាឡើងស្ករដោយសារយើងទទួលទាននំទទួលទានអារបស់ដែលមានជាតិម្សៅច្រើនហ្នឹងជាតិកាបូអ៊ីដ្រាតច្រើនហ្នឹងបាទទំលងឈឿអីចឹងទៅជួនកាលបាទឬក៏របស់របស់ផ្សេងផ្សេងអាហារផ្សេងផ្សេងទូរ៉េនអូឡាក់ណាលែងហៃមកតឹងមកតឹងហ្មងឲ្យតែធ្វើមិនចុះស្ករកាលព្រោះអស់ហ្នឹងវាសួតតែកម្រិតស្ករឲ្យអស់ហ្នឹង គេទៅតុលាទៀនបាននៅគេអត់ទៅនោមផ្អែមហើយយើងទៅនោមផ្អែមគេទៅតុលាទៀនប្រេះផ្ដាស់គ្រូធ្នាក់បាត់ហើយបាទមិនថាមកឲ្យហូបទេហូបចុះប៉ុន្តែវាតិចយើងដាក់មកដុំមកដុំមកដុំមិនឲ្យច្រើនទេអត់ឲ្យតាមក្លៀនសោះដល់មកបាទអានឹងចង់និយាយអញ្ចឹងអញ្ចឹងហើយរបបអាហារនេះគឺងាកតរនេះអាពួកបលែអញ្ចឹងអានឹងគឺត្រូវតុលាទៀនច្រើនចុះបាទបលែអីនឹងពួកមានប្រូតេអ៊ីនមានសុទ្ធមានអីក៏តុលាទៀនទៅអត់អត់អីត្រីតុលាទៀនទៅ បាទធ្វើមិនអោយមកតឹងពោះដែរបើណែជិះវៀងតឹងជាតិអំបាយនឹងមិនច្រើនដើម្បីកុំអោយវាកើនស្កហេតុអីបានយើងមិនអោយទទួលទានអាពួកបាយពួកជាតិអង្គច្រើនព្រោះនឹងវាឡើងស្កអាហ្នឹងបាទហើយតែឡើងស្កវាធ្វើទឹកលំពេងនោះព្រោះអាលំពេងហ្នឹងវាអ្នកដេញតាមស្កវាអ្នកបញ្ចេញអាំងសូលីនឲ្យតកាលនឹងវាធ្វើកាខ្លាំងវាកាន់តែឈឺអញ្ចឹងយើងយើងយើងបកាត់បថយនៅជាតិអង្គដើម្បីដោះបន្ទុករបស់លំពេងកុំអោយបន្ទុកលំពេងហ្នឹងវាមានបន្ទុកខ្លាំងពេក បងយើងវាកំពុងតែឈឺផងឃើញទេកំពុងតែខ្សោយផងអញ្ចឹងយើងត្រូវដោះបន្ទុកវាហើយចាំវារហូតដល់វាជាដល់វាប៉ាកែអាហ្នឹងមិនយើងអាចអនុវត្តមិនបានបើតោះយើងចេះអញ្ចឹងមិនបានបើយើងចេះតែទទូលទៀនតាមចង់តាមឃ្លៀនហ្នឹងអូអាហ្នឹងមិនបាច់ទេມັນងាយជាទេណាអវ័យដែលត្រូវធ្វើបន្តហ្នឹងគឺហាត់ប្រានដាច់ខាតអ្នកកើតទឹកនោមប្អែមគឺដាច់ខាត អឺហាត់ប្រានដើម្បីឲ្យប្រព័ន្ធសម្យករបស់រាងកាយវាដើរត្រឹមត្រូវជាពិសេសកោសិកាទាំងមូលរបស់រាងកាយហ្នឹងវាវាវាជាគេហៅថា metabolism cell ហ្នឹងកោសិកាហ្នឹងវាធ្វើការសម្យកបានល្អនិយាយងាយស្ដាប់ថាវាពូកែកោសិកាហ្នឹងវាខ្លាំងរាងកាយវារឹងមាំមែនទេ អ៊ីចឹងកាលណារាងកាយរឹងមាំកោសិការឹងមាំយើងក៏វាគេចផុតពីជំងឺផ្សេងផ្សេងដូច្នេះកត្តាហាត់ប្រាណនេះគឺហាត់យកទៅមែនតើអត់មានទឹកនោមប្អែមហាត់លេងលេងទេទឹកនោមប្អែមអត់មានទៅគ្រាន់តែដើរលើដៃលើជើងវាជើងអីអូអត់ទេណោះធាក់កង់ក៏បានរត់ក៏បានរត់ម៉ាស៊ីនក៏បានធ្វើយ៉ាងម៉េចក៏ដោយឲ្យតែញើសធ្លាក់ជោគជោគ ទឹកលោមប៉ែមនឹងដើម្បីឲ្យរៀងកាយនឹងគឺថាវាធ្វើការជំរុះស្ករនឹងចាញ់អស់បាទអានឹងមិនបេះញើសជូរឲ្យខ្ញុំបច្ចាក់ជូរថាកើកទឹកលោមប៉ែមមកត្រូវការនឹងខ្ជិលទេតែមនុស្សនឹងខ្ជិលឲ្យកើកទឹកលោមប៉ែមអានឹងចាំតែរងគ្រោះឯងអង្គីចាំបាត់ហើយក៏មិនបាច់ចាំធ្វើអីចាំតែរងគ្រោះឆាប់ទៅណាជំងឺកាល់ខ្លះមិនដល់5ឆ្នាំផងបាទអញ្ចឹងបានថាអ្នកកើកទឹកលោមប៉ែមនេះគឺថាទៀមទា เตรียมเตียมมัดจัดเตรียมเตียมចំណេះដឹងខ្លាំងណាស់ហើយខ្ញុំឃើញចាស់ចាស់គាត់កើតទឹកដុំផ្អែមគាត់អត់យល់បាទគាត់អត់យល់ពីរឿងទឹកដុំផ្អែមហ្នឹងហើយអញ្ចឹងហើយបបាកក្នុងការព្យាបាលគាត់រសទាំងយ៉ាប់ជុំកាលជុំកាលនៅនៅវ័យដែលអាចកែកុនបានប៉ុន្តែទុរន្តរាមកពីអីមកពីមិនយល់មកពីមិនយល់មិនយល់ហ្នឹងមកពីប្រមិនព្រមរៀនមិនព្រមចង់ចេះចង់ដឹងមិនព្រមចង់ស្វែងយល់ អ្នកហ្នឹងអាហ្នឹងវាជាបញ្ហាចោតខ្លាំងហ្នឹងអាมันប្រុំចង់ស្វ័យយល់ហ៎ជាជំងឺនេះគឺត្រូវការចេះត្រូវការយល់ហើយអ្នកណាដែលចេះអ្នកណាយល់គឺខ្លួនឯងសុទ្ធសាសអ្នកកើតនឹងឯងយល់ទេអញ្ចឹងមិនបានទេណាមិនបានទេនេះហាត់ឲ្យបែកញើសជោគបាទហាត់ឲ្យបែកញើសជោគអត់មានហាត់ទៅក្រនកវិសដៃកវិសជើងឲ្យតែតស័យត្រង់អីអត់មានទេបើនិយាយចាំទៅគឺថាមួយថ្ងៃមួយថ្ងៃហ្នឹងគឺថាធ្វើយ៉ាងណាបាទឲ្យឲ្យវាធ្លាក់ញើសរហាមណា អានឹងបាត់បានណាអានឹងសម្រាប់អ្នកទឹកនោមផ្អែមផ្ដាំងភ្នាយហើយផ្ដាំងភ្នាយទៀតបន្តិចវាអាស្រ័យទៅលើវ័យដែរណាបើមិនបើថាយើងវាមិនបានបែកយើងគេក៏ក៏កុំនៅស្ងៀមដែរណាហ្នឹងចាស់ចាស់បាទកុំអោយវារួយទ្វ័យចំណុចមួយទៀតនេះប្រើអាហារបំពន់ជួសជុលកោសិកាលំពេងនឹងរាងកាយផ្សេងផ្សេងទៀតនេះយើងពឹងទៅលើអាហារនេះហើយអាហារនេះយើងពឹងហើយអាហារបន្លែអាហារអីហ្នឹង ប៉ុន្តែអាហារអស់នឹងบ่ទោះបីយ៉ាងណាក៏ដោយកត្តាដែលយើងទទួលទានវាមិនបានជ្រើននៅសារជាតិចម្ំដូចផលិតផលដែលគេធ្វើមកទេអញ្ចឹងយើងទៀមទាបប្រើប្រាស់ផលិតផលដែលមានស្រាប់នឹងគឺចម្បាច់ស្ពីរូលីណាម៉ាកានឹងចម្បាច់ណាស់ទឹកក្លរ៉ូហ្វីលនឹងចម្បាច់ណាស់ទឹកដោះគោដុំនឹងដើម្បីពង្រឹងសមត្ថភាពរាងកាយឲ្យខ្លាំងឡើងវិញទឹកក្លរ៉ូហ្វីលដើម្បីលี้ยงតម្រង់នោមលี้ยงថ្លើមលี้ยงជាតិពុលចេញកុំឲ្យវាខូច អូវីតាមីន C ហ្នឹង ister C ហ្នឹងគឺចាំបាច់ដើម្បីជួសជុលកំឲ្យមានការរលាក Spirulina Maca បំព័ន្ធកោសកាទាំងមូលឲ្យដាល់គេណែផលិតផលអស់ហ្នឹងគឺចាំបាច់ខ្លាំងបំផុតដែលត្រូវប្រើយើងវាមានអាហារក៏ពិតមែនប៉ុន្តែអាហារហ្នឹងវាមិនដូចផលិតផលដែលគេផលិតមកវាមិនមានសារធាតុច្រើនដូចគេធ្វើគេធ្វើមកទេណាអញ្ចឹងហើយអ្នកទឹកនោមផ្អែមគឺត្រូវតែប្រើជាចាំបាច់ អីបងមកដូចមានដូចអានេះវីតាមីនប្រូតេអ៊ីនរ៉ែគេរួបសັບមុខចង់50 60 70មុខនេះហ្នឹងហើយយើងទៅរកឯតសារជាតិម្បาะនៃណាមកដូចចឹងយើងទៅទួលទៀនអីបានអីរាល់ថ្ងៃបន្តិចៗដែរណាធ្វើឲ្យត្បិតថាឥឡូវយើងត្រូវទៅទួលទៀនប្លែប្លែកឈើអីក៏ពិតមែនបើនៅបានសារជាតិអីដែលទៅជួយនោះវាมันមានសារជាតិបំពេញច្រើនទេណាឯចឹងបើអត់មានសារជាតិបំពេញច្រើនមិនរៀបកាយនឹងរងគ្រោះហើយព្រោះរៀបកាយជាពិសេសលំពេងហ្នឹងគឺថាប្រជុំដោយកោសិកាសពស្អាត ហើយបើយើងប្រដោយឲ្យរាងកាយនឹងរស់ជាមួយនឹងអាសារជាតិបំពន់បន្តិចមិនទួចបានពីអាហារប្រចាំថ្ងៃរបស់យើងសួរថ្ងៃណាដែលវាជាកើតថ្ងៃណាដែលកោសកានឹងខ្លាំងកើតឡើងវិញគ្មានថ្ងៃទេអត់មានថ្ងៃទេអញ្ចឹងเตรียมเตียបាច់ខាត់ណាអ្នកអ្នកអនុវត្តកលការតែប្រហែលហាត់ប្រឹងគឺហាត់ប្រានឆ្នាំពេត្រូវប្រើជាប់លាប់ អានិបើបើសិនថាអនុវត្តបានត្រឹមទៅដោយការបង្ហាញអ្នកទាំងនាំផ្ឯមិនរស់ធម្មតាសុខភាពធម្មតាឲ្យទៅបានអនុវត្តដោយការណែនាំចឹងទី1ទី3ទី4ទី5ដោយលើកឡើងចឹងណាបាទអោះមួយទៀតការពៀដោះស្រ ாய் ណាបញ្ហាដែលมันធានកើតណែអាបញ្ហាมันធានកើតនេះក៏យើងត្រូវការពារដែរណាដូចជាអីដូចជាបេះដូងដូចជាលឺឈាម ដោយជាតម្រង់នោមដូចជាបញ្ហាភ្នែកដូចជាបញ្ហាសរសៃឈាមខួរក្បាលណែជំងឺតុកនោមប្អូនវានឹងឈានទៅរកឯចំណុចណឹងអញ្ចឹងយើងការពារតុកឲ្យហើយបាទការពារតុកឲ្យហើយតាមរយៈការប្រើប្រាស់ផលិតផលណែដូចជាតាក់តុងបើកផ្លូវឈាមឲ្យយ៉ាងណាអញ្ចឹងដែរខ្ញុំចេះតែណែនាំអ្នកខ្លះបាទណែនាំទៅគ្វីក្បាលទៅຕັດ បាទគាត់អត់យល់នេះដូចកាឡេស៊ីអីយើងគេត្រូវប្រើដើម្បីការពារកុំឲ្យដាច់ទៅសາຍឈាមពួកអាជំងឺហ្នឹងវាប្រឈមដល់ដោយពពោះនេះអីគេត្រូវប្រើណាពពោះអាខ្លាញ់ត្រីសមុទ្រនេះបាទគេហៅអូមេហ្គា3នេះដើម្បីការពារបេះដូងអូខេណ៎មានអាពពោះជួយភ្នែកអីទៀតណ៎ដើម្បីដើម្បីប្រើដើម្បីជួយភ្នែកអូខេណ៎មានអាក្លរ៉ូហ្វីលហ្នឹងជួយតម្រង់ណោមអូខេណ៎ អត់មានឪអស់ហ្នឹងជួយឈៀមីទៀតទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវការពារចង់មិនចង់គឺត្រូវទៅការពារព្រោះអាចជំងឺទាំងនោមប្អាយយើងដឹងហើយថាវានឹងទាញជំងឺអស់ហ្នឹងចូលមកមុននឹងក្រោយវានឹងនឹងនឹងទាញតែបើយើងការពារបានវាអត់ងាយទាញទេណែអញ្ចែអញ្ចឹងហើយបានអ្នកខ្លះណែនាំអីគាត់អត់យល់គាត់បកកែកដាច់ចង្កាអឺខ្ញុំអត់មានស្កលលើសផងអូខ្ញុំអត់មានលើសឈាមផងង ô ខ្ញុំអត់មានបេះដូងតម្រង់នោមខ្ញុំមើងថ្ងៃមុនស្អាតចេះ ស <laughs> no ្អាតច anyway. right. night... so, េះស្អាតចេះខូចបាត់ស្អាតក៏ដោយមិនស្អាតក៏ដោយនេះគឺការពីរបស់របស់ល្អជាងព្រោះអាជំងឺទឹកនោមប្អែមយើងដឹងហើយបាទយើងដឹងហើយភ្នែកក៏យ៉ាងនេះការពីឲ្យហើយទៅយើងដឹងថាហ្នឹងវានឹងឈៀននរោចំណុចហ្នឹងហើយមានយូរមិនឆាប់ទេតែបើយើងបានការពីវាមិនងាយយល់ទេបាទអញ្ចឹងហើយបងបងប្អូនទៅទៅយល់มันមិនអញ្ចឹងហើយបានខ្ញុំជាបញ្ជាក់ថារឿងកើតទឹកនោមប្អែមនេះគឺថាត្រូវយល់ដឹងខ្លាំងណាស់ បាទការពីទៅយើងកុំអោយកើតវាមិនល្អជាងហើយបើកើតទៅយើងត្រូវព្យាបាលងាយឯណាដូចជាភ្នែកទៅឡើងបាយហើយស្មានងាយវះនេះជួងកើតវាបាក់វះទៅទៀតអាដោយសារស្កវិច្រើណោះដាច់តសៃឈាមគូក្បាលឱ្យយើងមើលអ្នកទឹកនោះបែរឱ្យដាច់តសៃឈាមគូក្បាលមកកណោអ្នកហ្នឹងអាហ្នឹងដោយសារមិនការពីនឹងឯងអ្នកគាំងបេដូមកកណោអ្នកហ្នឹងដោយសារមិនការពីនឹងឯង អ្នកខូចតម្រង់នោមដល់ថ្នាក់លៀងឈាមដោយសារមកការពារនឹងឯងអ្នកខូចភ្នែកមើលឡើងឃើញ1ម៉ែត្រក៏មើលអ្នកគ្នាលែងឃើញដោយសារទឹកនោមប្អែមនឹងឯងឃើញហ្នឹងអាហ្នឹងមកពីអីមកពីມັນព្រមការពារនឹងដែលណែនាំឲ្យມັນព្រមទេណាអញ្ចឹងសរុបរួមមកមកពីខ្វះចំណេះដឹងនឹងឯងបើអត់មានចំណេះដឹងអញ្ចឹងគឺបើនិយាយពីការការពារសរុបបាត់ឲ្យមិនដឹងការពាររបៀបម៉េចត្រូវຖືរបៀបម៉េចទេ ណ៎អញ្ចឹងហើយបានផលិតផលទាំងអស់ហ្នឹងដែលខ្ញុំបាទធ្វើការណែនាំអាហ្នឹងគេប្រើដើម្បីការពារតាណ៎អញ្ចឹងហើយណ៎ជំងឺមិនតាន់កើតការពារហើយណាទឹកនោមប្អែមហ្នឹងអញ្ចឹងអារម្មណ៍វិជ្ជមានបាទអារម្មណ៍យ៉ាងដូចដែរសុបាយរីករាយប៉ុន្តែសុបាយរីកនេះសុបាយរីកនេះជាមួយនឹងចំណេះដឹងមិនមែនសុបាយរីករាយខុសគោលការណ៍ទេណាបាទតិចកើតទឹកនោមប្អែមធ្វើសុបាយសុបាយសីផត អានឹងសុបាយបំផាញទេណាเอជាមួយនឹងជំងឺទាំងនោះផ្អែមនេះគឺជិះវាងកាスト ्रेस ជិះវាងកាスト ्रेस ណាកាスト ्रेस នៅក្នុងអារម្មណ៍អានឹងជំងឺនេះកាដាបទៅហើយណាអញ្ចឹងទៀមទាកាធ្វើយ៉ាងណាកុំឲ្យスト ्रेस ឲ្យរីករាយនៅក្នុងអារម្មណ៍សុបាយជាមួយនឹងការរៀនសូត្រសុបាយជាមួយនឹងការចេះថាអូខ្ញុំកើតទាំងនោះផ្អែមមកពីលំពេងខ្ញុំខោយចឹងហ្នឹងឃើញណាអឺ ហើយយើងយ៉ាងតាមដានមើលស្កមើលអីហូហែណារីករាយជាមួយនឹងអាចំណេះហ្នឹងទេមកនិយាយទៅអាហ្នឹងបានបានបើអត់រីករាយជាមួយនឹងចំណេះរីករាយជាមួយនឹងការអនុវត្តហ្នឹងគឺពិបាកហើយណាអូមបានអង្គុយកើតទុកមិនជាទេមិនជាទេឲ្យមិនចង់ចេះទៀតអមិនជាទេហ្នឹងឲ្យមិនចង់ចេះទៀតមិនចង់ចេះមិនចង់យល់មិនចង់ស្ដាប់ទៀតណាអានេះស្អីរងហ៎តែការមិនចង់ចេះមិនចង់យល់មិនចង់ស្ដាប់អាហ្នឹងស្អីរឿងរឿងរងគ្រូហើយណាអញ្ចឹងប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 ្អូនបង ណាស់ដែលបានទស្សនាហើយគឺថាเตรียมเตียការយល់ការចេះការដឹងនឹងខ្លាំងណាស់ហើយសបាយអារម្មណ៍វិជ្ជមានណាស់កុំអោយ stress កុំអោយអង្គុយតែស្មុកស្មាញនៅក្នុងអារម្មណ៍នឹងអត់មានហើយអ្នកស្មុកស្មាញក្នុងអារម្មណ៍មកតាមដែលខ្ញុំដឹងមកពីចេះទេមកពីគាត់អត់យល់ពីជំងឺនឹងហើយជួនកាលគាត់បាទអានឹងអានឹងគឺកត្តាជីវិតនឹងគាត់មិនព្រមសិក្សាបើកាលណាជុំឆ្នាំមើលអ្នកចេះគេសបាយមកគេដឹងមក គេដឹងស្គាល់គេប្រមាណគេមានឧបករណ៍ជួសឈាមគេមានឧបករណ៍វះឈាមវះចង្វាក់បេះដូងនៅផ្ទះហ្នឹងគេមើលប្រចាំអញ្ចឹងទៅហើយគេអនុវត្តហាត់ប្រាណគេទទួលទានត្រឹមត្រូវមើលទៅសកម្មភាពរបស់គេហ្នឹងវាសបាយរីករាយហើយស្គាល់គេដែរឡើងហិល្អល្មមគេរស់នៅជីវិតធម្មតាហើយអ្នកដែលអត់ចេះហ្នឹងណាអង្គុយចាំតាំងឡើងស្គាល់អង្គុយចាំតមុខជូអង្គុយចាំតឈឺហ្នឹងអូបន្តិចឲ្យឈឺនេះបន្តិចឲ្យឈឺនោះ បន្តិចឈាមឡើងបន្តិចទៅបេះដូងបន្តិចទៅតម្រង់នោមអើយខ្ញុំពិបាកបាត់ជើងតូចបន្តិចហើមជើងភ្នែកព្រិលអូពិបាកណាស់បាទពិបាកណាស់កាលណាកើតយ៉ាងហើយអ្នកដែលអត់ចេះអត់យល់នឹងគឺថាសូម្បីតែអ្នកព្យាបាលហ្នឹងក៏ពិបាកដែរពីព្រោះជុងកាលនិយាយទៅគាត់គាត់ស្ដាប់ម្បានសាប់មជុលបើយល់ទៅគាត់ស្ដាប់ម្បានឲ្យគ្មាននេះគ្មានគ្មានគ្រូណាជួយយើងក្រៅពីយើងជួយខ្លួនឯងទេ គូគូទាំងអស់គេគ្រាន់តែជួយណែនាំបញ្យលផ្ដាល់ជាចំណេះដឹងអីទេប៉ុន្តែអ្វីៗគឺខ្លួនឯងទាំងអស់អញ្ចឹងហើយអ្នកទឹកដ ोम ផ្អែមគឺអត់ខ្ជិលទេហាត់ទៅហាត់រៀនចង់ចេះចង់ដឹងបន្តិចៗៗៗអាហ្នឹងมันបានហើយបើយើងមិនចង់ចេះចង់ដឹងវាគ្មានថ្ងៃជួយសង្គ្រោះបានណាអានេះសុំសុំប្រជាជូនអញ្ចឹងនេះចំណុចចំណុចអារម្មណ៍ត្រូវវិជ្ជមានស្របាយណាផលិតផលហ្នឹងត្រូវប្រើប្រាស់ Spilulina Maca ហ្នឹងអាហ្នឹងមេហើយ អានឹងមេចំទួផ្នែកខាងទាំងនោមផ្អែមនឹងគឺដាក់ខាតតែប្រមូលប៉ុនអានឹងបាទវីតាមីនប្រូតេអ៊ីនរ៉ែអីកំភ្លេទាំងអស់នៅក្នុងនឹងបាទអានឹងគឺគឺត្រូវតែប្រើជាដាក់ខាតបាទបើចង់ឲ្យថ្នាំពេទថ្នាំអីប្រើធម្មតាអានឹងដូចខ្ញុំនិយាយពីដើមទីថាអនុវត្តគោលការណ៍ប្រើថ្នាំពេទអត់មានឲ្យភ្លេចមួយពេលទេណាអានឹងគឺຫມាត់ចត់ហើយត្រូវរៀបចំថ្នាំអី តាំងពីឈ្មោះថ្នាំអានេះស្អីហៅអីអានេះហៃអាវហៃថ្នាំអីប្រើម៉ងប្រមាណអីម៉ងប្រមាណកាត់កំភេណាបលឹមឡើងត្រូវមើឈាមជួសមើវោះចង្វាក់បេះដូងវោះសំពីតឈាមខ្លួនឯងមើអានឹងມັນបានហើយបើអង្គុយចាំតាអើយអូតើប៉ែតវោះឈាមមើសិនតាមសុខខ្ជិលទៀតថ្ងៃនេះអូតើប៉ែតជួសឈាមសិនតាមសុខខ្ជិលទៀតចាំស្អែកស្អែកចាំខាន់ស្អែកទៅអូចាំមិនទិតក្រោយលើរវល់ហ៎ ណែអីចឹងៗមិនទៅរួចអត់ទេទឹកនោមប្អែមតកើតហើយគឺទៀមទៀកអនុវត្តទៀមទៀកឧស្សាហ៍ព្យាយាមណាស់បាទអញ្ចឹងឥឡូវនេះគឺបាតសុំលើកប្រធានបុតថាទឹកនោមប្អែមមិនត្រូវការអ្នកខ្ជិលអានេះឲ្យមិនត្រូវការអ្នកខ្ជិលណាស់អញ្ចឹងបើសិនទៅចង់ជាចង់សុខភាពល្អចង់រស់នៅបែបល្អធម្មតាដោយគេដោយឯងគឺដាច់ខាត់ទៅត្រូវតែជាមនុស្សឧស្សាហ៍ព្យាយាមនឹងសម្រាប់អ្នកកើតទឹកនោមប្អែមណាស់ បាទអញ្ចឹងបងប្អូនៗទាំងអស់ដែលមានបំណងចង់ដោះស្រាយដំណាក់ដំណងសួរនោមព័ត៌មានតាក់ទងរឿងរ៉ាវទឹកនោមផ្អែមក៏ដូចជាចង់អនុវត្តគូការអីបាទសូមអញ្ជើញដំណាក់ដំណងលេខទូរស័ព្ទណាផេកអីក្នុង YouTube ហ្នឹងមានទាំងអស់បាទអញ្ចឹងសូមអរគុណខ្ញុំបាទសូមក្រុមខ្លាំងអរគុណបងប្អូនប្អូនលោកតានិយាយប្រិមឹកទាំងអស់ឲ្យសូមជួយចែកចាយព័ត៌មាននេះតត share តតគ្នាផងបាទជួបគ្នានៅប្រធានបាត់ក្រោយក្រោយទៀតបាទ